សួស្តីអ្នកទាំងអស់គ្នា wel តាមមជុះខ្ញុំបាទសាស្ត្រាចារ្យថ្មីជាមួយនឹងคลิกវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះហ្នឹង admin បែរនៅលើយកនូវវីដេអូថ្មីមួយដើម្បីយកមកសំរាយជូនដល់បបាក់ម៉ាងបងប្អូនទស្សនាកម្សានហើយរឿងមួយនេះមានចំណងដូចថា Chevalier ដែលសាច់រឿងនិយាយទាក់ទងជាមួយនឹងជីវិតបរិយដល់កម្សានម្នាក់ដែលពីមុនមកហ្នឹងគាត់គឺជាកូនទិសករដល់កម្សានខាងមែនតែនប៉ុន្តែក្រៅមកទៀតហ្នឹងគាត់ក៏បានឆ្លាតជាមនុស្សម្នាក់ដែលមានអតិពលហើយមិនតែប៉ុណ្ណឹងក៏មានមិត្តភក្តិជាប្រយោជ ចាប់បាននិយាយអំពីបាររម្នាក់ដែលគាត់មានឈ្មោះថាមូសាមហើយនៅក្នុងពេលនេះនឹងគាត់កំពុងធ្វើការ review long របស់គាត់ហ្នឹងយ៉ាងរវីរត់រំពេចនោះនឹងជូសេបរបស់គាត់ហ្នឹងគាត់ក៏បានដើរมาសុំចូល room ធ្វើការសំដាយជាមួយផងដែរហើយរំពេចនោះនឹងទស្សនកិច្ចជនហ្នឹងគាត់ក៏បានអត់សំដាយខ្លាំងមែនតើក៏ដោយសារតែមិនធ្លាប់ស្គាល់បាររសង្ហារបស់គាត់ហ្នឹងនៅ review long តាំងពីមុនមកនោះទេអញ្ចឹងមិនថាអ្នកនរអត់គ្នាអាមិនតាន់ឃើញស្នាដៃរបស់គេផងហ្នឹងធ្វើឲ្យចង់មើលងៀវឯណាហើយមូសាមនៅ video ລອງຢາກປິລົວມັນតែປານນັ້ນຄືມີຕຶກໃດເຫຼງປິລົວຂ້າງຈ െയി ໂມຊາບໍລິເວນ getJSON ທີ່ພອງກໍຖືວ່າໂມຊາບໍລິເວນ getJSON ນັ້ນຄມະແກ່ຄ້າຍມັນເຕັ້ນໃຫ້គាត់ກໍມັນຖືການລົດຈໍຈ െയി ໄປເລີຍຊ້າມືຫນຶ່ງແຕ່ຄາຍຊາຍຮືນນັ້ນກໍມັນມານິຍົມປີອະໄຕຕະການດາວໃນພົງເປື້ນັ້ນປົກສງາຍຂອງ getJSON ນັ້ນຄືຖືບານແກ່ຢູ່ມາឲ្យຮຽນໃນກະໄລສະລາມື້ກໃຫຼງກະດາຊາຕະກອນນັ້ນຄືຈີກົນເພດສະກໍໃຫ້ນາມື້ນັ້ນຄືມັນມີລັດຕະວິພົນ សហគមន៍ដោយសារតែកន្លែងចូលសេបរបស់យើងហ្នឹងបានឡើងនៅ view long យ៉ាងពិរោះតែគាត់ហ្នឹងព្រមទទួលឲ្យចូលសេបរៀននៅសាលាមួយហ្នឹងទៅហើយសម្រាប់លោកប៉ារបស់ចូលសេបហ្នឹងមុននឹងពេលដែលគាត់ចាក់ chainId ទៅផ្ទះវិញហ្នឹងគាត់ក៏បាននិយាយទៅកាន់ចូលសេបថាកូនឯងហ្នឹងអត់នេះគឺជាកន្លែងរស់នៅថ្មីរបស់កូនឯងហើយគឺជាផ្ទះរបស់កូនឯងហ្នឹងដឹងនៅថាអ្នកទាំងអស់គ្នាអ្នកណាស្ឡប់ក្រហើយអត់មានលុយទៅរៀនគាត់ជាយល់នៅអារម្មណ៍មួយនេះហើយហើយបើកូនឯងចង់មិនឲ្យគេមើលងាយមើលថោកដល់តែកូនឯងធ្វើការខំរៀនរកពស់មុខពស់មានហើយក្រៃមកក៏បានធ្វើការបោតតែសេបរបស់គាត់ហ្នឹងចាក់ chainId ពីកន្លែងហ្នឹងទៅក្រោយណាម៉ោះ ការលេងនៅត្រៃរបស់គាត់នឹងគឺពិតជាអភិវឌ្ឍខ្លាំងមែនតើប៉ុន្តែដោយសារតែគាត់គឺជាជនជាតិស្បែកខ្មៅនោះក៏ត្រូវបានគេមើងីមើងថោកទៅពេញតែងាយអ្នកនឯងហើយគ្រាន់តែស្បែកពណ៌ខ្មៅរបស់គាត់នោះហិងអីណែអាចារ្យខ្មៅអ៊ុញដូចខ្ជុងដូចអេដមីនប៉ែនឹងគេស្អបយ៉ាងណានេះអ្នកនឯងហើយហើយក្រាំមកទៀតនឹងគាត់ក៏បានទៅធ្វើការហ្វឹកហាត់នៅក្បាច់ដាវរហូតដល់គាត់នឹងបានយល់ឈ្នះកម្ពុជាហាត់ក្បាច់ដាវនៅក្នុងសាលាមួយហ្នឹងហើយពេលទៅនោះប្រជារីនឹង គាត់ក៏បានខ្លះទៅជាមិត្តភក្តិដល់ចិត្តស្នេហ៍របស់ម្ចាស់ស្ត្រីទៀតផងហើយនៅពេលដែលពូគេកំពុងតែធ្វើការមើលនៅលខោណូអូបេរ៉ាហ្នឹងរីជិនីហ្នឹងក៏ក៏បានលោកថាអូអាធូនយល់ម៉ែកន្លែងនេះមានអីផ្សេងហ៎មានអណ្ដាលអណ្ដាលហ្នឹងហ្មងហើយក្រែមកនេះនៅក្នុងរីជិវីហ្នឹងគេក៏បានធ្វើការរៀបចំនៅកម្មវិធីផានធីហើយនៅពេលដែលក្នុងកម្មវិធីជប់លៀងហ្នឹងទូប្រោរបស់យើងហ្នឹងក៏ក៏បានដាដាតើហ្នឹងក៏បានជប់ជាមួយនឹងហ្វីលីបដែលគាត់ហ្នឹងគឺជាមិត្តភក្តិចាស់របស់ ហ្នឹងចង់ស៊ីស៊ីនទួលប្ររបស់យើងអីចឹងណាតែរំពេចនឹងហ្នឹងទួលប្ររបស់យើងហ្នឹងគាត់ក៏បានធ្វើការប៉ាដិសាយតក៏ធ្វើឲ្យអ៊ីនេះមានអារម្មណ៍ថាខឹងខ្លាំងខ្លាំងមែនទែនហើយមូលហេតុដែរគាត់បានប៉ាដិសាយជាមួយនឹងអ៊ីស្អាតហ្នឹងក៏ដោយសារតែគាត់បានលឺសូរសំឡេងចែស្អាតដែលកំពុងនឹងធ្វើការច្រៀងនៅសំឡេងចម្រៀងអូបេរ៉ាមួយយ៉ាងជោគជ័យហើយក្រៅមកហ្នឹងចុងនឹងចប់នៃកម្មវិធីហ្នឹងគាត់ក៏បានទៅជួបជាមួយនឹងចែស្អាតដែលចែស្អាតរបស់យើងហ្នឹងគាត់មានឈ្មោះថាម៉ាលីហើយរំពេចនឹងហ្ន និយាយជាមួយនឹងម្ចាស់ស្ត្រីគាត់ក៏បាននិយាយថានៅក្នុងថ្ងៃអនាគតនឹងគាត់ចង់ខ្លាយទៅជាមនុស្សម្នាក់ដែលធ្វើការនៅក្នុងរោងល្ខោនអូបេរ៉ាហើយពីត្បូងនឹងម្ចាស់ស្ត្រីគាត់ក៏បានអត់សំឡាញ់តែពេលនោះនឹងគាត់ក៏បានឃើញថាទូប្រុសរបស់យើងនឹងគាត់និយាយបែបអីចឹងណាម្ចាស់ស្ត្រីគាត់ក៏បាននិយាយថាវ៉ានណាអាចចូលទៅបានទេដោយសារតែក្នុងកន្លែងនឹងបើស្អីតែចង់ជាប់ធ្វើជាអ្នកធ្វើការនៅកន្លែងនឹងគេត្រូវធ្វើការសាកល្បងសមត្ថភាពនឹងទៅយកតើអ្នកជំនាញជំនាញតែបណ្ណរបស់យើងទឹកដៃស្ទើរស្ទើរដាក់ទៅស្ពេយហើយ គឺជាអ្នករើសអ្នកល្បាំអ្នកតន្ត្រីអីចឹងហ្នឹងណាបងនៅពេលដែលទូប្រោរបស់យើងគាត់បានលឺបែបហ្នឹងគាត់ក៏បានដើរទៅរកគ្រីស្ទប់ហើយគ្រីស្ទប់ហ្នឹងគាត់មានសិលចូលចិត្តចូលចិត្តរបស់យើងប្រហែលនោះទេដោយរំពេចនោះហ្នឹងគ្រីស្ទប់គាត់ប្រុងនឹងធ្វើការបដិសាសាដែរតែម្ចាស់សត្រីហ្នឹងគាត់ក៏បានដើរមកដល់ហើយគាត់ក៏បានបង្កប់ឲ្យពួកគេធ្វើការប្រឡងគ្នាវ័យណាខ្លាំងជាងយល់អាហ្នឹងហ្មងហើយថ្ងៃស្អែកឡើងហ្នឹងមិត្តភក្តិរបស់ជូសេបហ្នឹងក៏បានយកសបត់មកឲ្យដោយនៅក្នុង ជាមួយនឹង Young Lee ដើម្បីឲ្យ Young Lee ហ្នឹងគាត់ទៅនាំចែស្អាតហ្នឹងមកធ្វើការជាងនៅល្ខោនអូបេរ៉ាទីត្បូងឡាយហ្នឹងគាត់ក៏បានធ្វើការប៉ារិសាយតដោយមិនសូវចង់ទៅអ៊ីចឹងណាតែរសារទៅលឺទូប្រុសរបស់យើងថាគាត់សិនជាចែឯងទៅងាំចែស្អាតមកលេងចាំខ្ញុំយករឿងដែលចែឯងនេះប៉ុនហ្នឹងយកមកលេងអ៊ីចឹងណាទៅធ្វើឲ្យអ៊ីម្នាក់ហ្នឹងគាត់បញ្ញាបញ្ញាទៅតែម្ដងក្រែមកជូសេគាត់ក៏បានមករោតប្ដីរបស់ម៉ារីក៏ប៉ុន្តែនៅក្នុងពេលនោះហ្នឹងដីរបស់ម៉ារីហ្នឹងគាត់មិនទាន់មកពី គាត់ឲ្យធ្វើជាអ្នកចម្រៀងនៅក្នុងកម្មវិធីអូវេរ៉ារបស់គាត់ហ្នឹងគាត់ក៏បានសប្បាយចិត្តខ្លាំងមែនទែនហើយរូបពីហ្នឹងព្រៃរបស់គាត់ហ្នឹងក៏បានត្រឡប់មកពីពីរិទ្ធិជីវាំងវិញពេលនោះហ្នឹងទួលប្រុសរបស់យើងគាត់ក៏បាននឹងថាតាមប៉ែតទៅហ្នឹងប្តីរបស់ចែស្អាតហ្នឹងគឺជាប៉ែម្នាក់ហ្នឹងសោះដោយសារតែប៉ែម្នាក់ហ្នឹងគាត់មិនសូវជឿចិត្តមនុស្សជំនឿស្បែកខ្មៅនោះទេអ្នកទាំងអស់គ្នាក្រោយមកនៅពេលដែលចូលសេបគាត់បានទៅធ្វើការនិយាយជាមួយនឹងម៉ាគីហ្នឹងម៉ាគីហ្នឹងគាត់ក៏បានប៉ះរិ គាត់ទេដែរក្រោយមកហ្នឹងចូលសេរវៃយើងគាត់ក៏បានធ្វើការដើរតាមរ ô កម្ពុជាចម្រៀងអីចឹងណាអ្នកនរខ្ញុំក៏ប៉ុន្តែមាននៅណាម្នាក់ហ្នឹងតែត្រូវចិត្តក៏នោះឡាយរហូតដល់ថ្ងៃមួយហ្នឹងម៉ារីហ្នឹងក៏ក៏បានមករ ô ជូសេបហើយគាត់ក៏បាននិយាយថាខ្ញុំចង់សំដែងមួយបងឯងបងដោយសារតែខ្ញុំលឺគេថាជុនជាតិស្បែកខ្មៅខ្ញុំសំងំគុំធំចឹងណាបងខ្ញុំចេះចែកថែឲ្យໄວទៅសំខាន់ហ្នឹងមើលឯងបាច់ខ្វល់ពីម៉ាកីឫដោយសារតែម៉ាកីឥឡូវហ្នឹងគាត់បានចាក់ចេញ ម <S preachers> <coughs> ានប so ានត្រ so necessary... ៀមការដោយសារតែគាត់ឆ្លាញ់មកគីនោះទេគឺត្រូវបានគេបខមអីចឹងហ្នឹងណាអ្នកនរគ្នាទៅកត់យកព្រមឲ្យទូស្រីនេះធ្វើតាមព្រៃសម័យរបស់គាត់ម្ដងតើហើយនៅពេលយប់ឡើងហ្នឹងនៅពេលដែលគាត់កំពុងធ្វើការវិកហាត់នៅព្រៃរបស់គាត់ហ្នឹងម៉ាក់របស់ជូសេបហ្នឹងគាត់ក៏បានសួរហើយគនឯងមានចាំបាត់ជំនាញដែលម៉ាក់ធ្លាប់បានជិះហើយគនឯងស្ដាប់ការទៅក្មេងអត់គនហើយម៉ាក់ចឹងហើយគនឯងយុអាព្រៃມືហ្នឹងយុទៅជិះនៅក្នុងកម្មវិធីអូបេរ៉ាទៅតែទ បងវាចឹងគឺក្បាច់ក្បោអាក្បាច់ក្បោសាស្ត្រស្រីវាមើលអំលឿនក្រោយមកនឹងនៅពេលដែលមេភាររបស់ជូសេបបានឃើញថាម៉ារីគាត់បានមកជិងនៅក្នុងការប្រទីអូបេរ៉ាមួយហ្នឹងគាត់ក៏បានទទឿនជូសេបតែជូសេបហ្នឹងអត់មានខ្វាយខ្វល់ទេអ្នកនរគ្នាហើយក្រោយមកនេះទៅសាតែគាត់មិនចាន់ធ្វើការបកកាយគ្នាជាមួយនឹងជូសេបហ្នឹងគាត់កំណុំជូសេបហ្នឹងទៅកន្លែងប្រជុំគ្នាហើយម៉ារីហ្នឹងគាត់ក៏បានទៅជាមួយផងដែរហើយថ្ងៃបន្ទាប់មកទៀតនឹងនៅពេលដែលជូសេបកំពុងតែ បានចាក់ចាល់កອດនឹងគឺគាត់មានក្តីបំណងមួយដែលចង់ឲ្យចូលសេបរបស់យើងនឹងឈ្នះនៅកម្មវិធីអីយ៉ាងហ្នឹងណាហើយក្រាមមកនេះចែកស្អាតនឹងគាត់ក៏បាននិយាយរឿងរ៉ាវក្នុងចិត្តរបស់គាត់នឹងប្រតទៅកាន់ចូលសេបថាបន្ទាប់ពីពេលដែលម៉ែរបស់គាត់បានឆ្លាតចៅគាត់ទៅហ្នឹងគាត់ក៏ត្រូវបានបាររបស់គាត់នឹងខំឲ្យគាត់រៀបការជាមួយនឹងមនុស្សដែលគាត់មានម័នស្រឡាញ់ហើយក្រាមមកនេះចែកស្អាតគាត់ក៏បានធ្វើការង៉ាំរួមឯយ៉ាងហ្នឹងណាដល់ពេលរួមចោររំឡាងមានណែអ្នកអរគ្នាក៏បានចំពោះជើងទៅលើ អ្នកការជាមួយគ្នាទីផងហើយទីបំផុតនឹងក៏ដល់ថ្ងៃដែលពួកគេត្រូវធ្វើការប្រកួតប្រជែងគ្នាហើយដោយក្នុងពេលនោះនោះជូសេបក៏បានធ្វើការសម្ដាយបានយ៉ាងល្អខ្លាំងមែនតេនហើយក្រានមកនោះមិត្តភក្តិរបស់ជូសេបនោះក៏បាននិយាយថាថ្ងៃមុននឹងគ្រីអៃតូឌីសេនមួយចែកស្អាតហ្នឹងមិនអាចឯងយ៉ាងវើយប្ដីគេមកវិញកាត់ខ្លោបដាច់ហើយចំណៃម៉ែរបស់ជូសេបនោះក៏ក៏បានធ្វើការຕឿនកូនគាត់ដែលមិនចង់ឲ្យជូសេបទៅញេញញ៉ៃជាមួយនឹងម៉ារីទេតែជូសេបគាត់ក៏បាននិយាយ តែដាក់ក្នុងយើងឯងហើយចូលសេបរបស់យើងគាត់នៅតែលើក្បាលអញ្ចឹងណាអ្នកនហើយគាត់បាននិយាយថាបាច់ខ្វល់ទេខ្ញុំអាញ់មើលថែខ្លួនឯងបានតាំងតពីថ្ងៃដែលខ្ញុំត្រូវបានគេបោះបង់ចោលមកម្ល៉េះក្រែងមកនៅពេលដែលចូលសេបគាត់បានមកជួបនឹងម្ចាស់ស្ត្រីហ្នឹងគាត់ជាមួយនឹងក្រុមការងាររបស់គាត់នឹងគឺសប្បាយចិត្តខ្លាំងមែនតើស្ដីថាពួកគេគិតថាពួកគេនឹងធ្វើការឈ្នះនៅកម្មវិធីអូបេរ៉ាមួយហ្នឹងតែមានណាអ្នកនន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 ន cristorn nung klae te che nea tetu no chelephi <laughs> leik 1 klae ma joseph chmua no macha satrei nung ke ban chlouk khnie hai ne phet da joseph kot te meu kristo somdai nung kot ke ban khern macha satrei nung klae mui nung phang dae na knong peh nung no macha satrei nung ke phet che samai chek klae men ten hai men tae pano no na knong kamvithee mui nung ke men mien da na meak nung ma ret te chmua nung kot do che pi monulai bae te che thveu kae ret te chmua nung kristiana no veng te thveu ke kot no men samai chek rut te peh no kot ke ban te thveu ngey du dak nea kanakamika da kot ban ye thang cha aeng ngey dae mjang oy ke tetuol yo nyom ho hai khang nyom ot prom te disele chmua men មិនតែប៉ុណ្ណឹងគាត់ក៏បានតែងនិយាយដាក់ម្ចាស់ស្រ្តីទៀតផងថាម្ចាស់ស្រ្តីគឺជាមនឺអត្ត man ិយមដែលมันជួយមិនပြည့်អត់ទេក្រុមពេលនោះម្ចាស់ស្រ្តីនោះក៏បានបជាទាហានរបស់គាត់នឹងមកឲ្យធ្វើការអោកជូសេបចេញពីកន្លែងនោះទៅហើយនៅពេលដែលជូសេបរបស់យើងក៏កំពុងតែធ្វើដំណើរត្រឡប់ទៅផ្ទះវិញម៉ាកីនឹងក៏បាននាំមកគូនទាហានរបស់គាត់ប្រមាណនេះមកកន្លែងមួយនោះហើយក៏បានធ្វើការអ្វីទៅលើទូប្រុសរបស់យើងមិនឲ្យគាត់នឹងហើយធ្វើការលេងនន្ត្រីបានទៀតនោះទេហើយនៅក្នុងពេលនោះម៉ារីក៏ក៏បានធ្វើការសម្ងウォមិនឲ្យធ្វើបាបគាត់នោះទេទៅទីបំផុតនោះម៉ាកីក៏ក៏បានធ្វើការដោះលែងទូប្រុសរបស់យើងទៅហើយគាត់ក៏បានហាមជាលើក criminal អៃម៉ានីញ៉ៃជាមួយនឹងមារីទៀតឡើយហើយ6ខែក្រោយមកទៀតនឹងនៅពេលដែលទូប្រុសរបស់យើងគាត់ក៏បានធ្វើដំណើរទូទាំងប្រទេសរបស់គាត់ហ្នឹងគាត់ក៏បានឃើញមារីហើយនៅក្នុងពេលនោះនឹងមារីរបស់យើងហ្នឹងក៏ពោរទៅមានផ្ទៃពោះទៀតផងហើយដោយសារតែគាត់ចង់ដឹងថាកូននៅក្នុងពោះហ្នឹងគឺជាកូនរបស់គាត់ឬអត់ហ្នឹងគាត់ក៏បានធ្វើការលួចទៅតាមក្រោយហើយក្រែមកគាត់ក៏បានធ្វើការសួរទៅកាន់មារីត្រង់ត្រង់ថាកូននៅក្នុងពោះហ្នឹងគឺជាកូននៃណាគេពេលនោះនឹងមារីក៏មានប្រមតបទេហើយគាត់ក៏បាននិយាយថាសម្ បានគាត់ក៏បានខោចិត្តមកពិភក្សានៅទីរបស់គាត់ហើយនៅពេលដែលម៉ែរបស់គាត់បានឃើញថាកូនរបស់គាត់មិនព្រមដាក់ចេញតាគិតទៅពិភក្សានឹងគាត់ក៏បាននាំកូនរបស់គាត់នឹងចេញមកខាងក្រៅហើយក៏បានអោយកូនរបស់គាត់នឹងធ្វើការលេងនន្ត្រីឲ្យជ្រៀងរួមអីយ៉ាងសុបាយចឹងហ្នឹងណានៅពេលដែលគាត់បានលេងនន្ត្រីលេងអីជាមួយនឹងអ្នកចិត្តខារអីចឹងទៅក៏មានរំខានថាសុបាយចិត្តក៏ធ្វើឲ្យគាត់នឹងអាចនឹងបានម្ដងទៀតហើយមកនៅពេលដែលចូលសេកពំពងនឹងធ្វើការលេងជាមួយនឹងក្មេងៗនឹងជូលីគាត់ក៏បានចូល នឹងបានធ្វើការຈັດការវាស្លាប់បានបងអើយហើយគ្រាន់តែលឺបែបនឹងហ្នឹងគាត់ពិតជាឈឺចាំខ្លាំងមែនតேនក្រោយមកគាត់ក៏អស់សង្ឃឹមមួយក្នុងជីវិតហើយគាត់ក៏បាននិយាយទៅទូទៅកាន់មាក់គាត់ថាអុញមិនអាពូននឹងវាអាចធ្វើការរើសបានម៉ាក់អុញពួកយើងមិនបានអត់មានសិទ្ធិក្នុងការជ្រើសរើសអញ្ចឹងឆ្ងល់ដែរហើយគ្រាន់តែយើងជាជនជាតិស្បែកខ្មៅសោះនឹងធ្វើឲ្យការរើសអើងមែនឆ្ងល់ដែរពេលនោះម៉ាក់របស់គាត់ក៏បាននិយាយថាតាមពេលទៅនឹងយើងអាចជ្រើសរើសបានដូចគ្នាកូនអ្វីអ្វីគ្រប់យ៉ាងគឺវាស្ថិតដល់លឺ ធ្វើការតាមនៅវត្តចំរៀងហើយក៏បានប្រម្មិតភេទរបស់គាត់នឹងឲ្យនាំនេះនេះមកមើលមកឲ្យគិតសបុតថាវថាវបានណៃហើយឲ្យលុយដែលបានមកពីការលើកសបុតនឹងញៀងយកទៅឧបឋងគ្មេគ្មេក្ពព្រាហើយនឹងមួយចំនួនទៀតនឹងត្រូវធ្វើការទីអង្គស៊ីអីចឹងហ្នឹងណាហើយថ្ងៃសំដែងនឹងក៏បានមកដល់ម្ចាស់សត្រីគាត់ក៏បានធ្វើការនាំគីគីរបស់គាត់នឹងម៉រໂជសេបហើយហាមមិនឲ្យជូសេបមកត្រូវធ្វើការសំដែងអីនោះទេហើយប៉ិសិនជីជូសេបគាត់នៅតែឌឺនឹងគាត់នឹងធ្វើការ នៅនឹងនាងមានអារម្មណ៍ថាຄຶງຄ្លាយមែនតែនគាត់ក៏បានឲ្យ마គីនេះទៅធ្វើការសំឡាញ់ទូប្រុសរបស់យើងដែរតែនៅពេលដែល마គីគាត់បានយកកំភ្លើងជួងទៅកាន់ចូលសេបហ្នឹងចូលសេបគាត់ក៏បានមិនឆប់រន្ទៃរបស់គាត់ហើយក៏បានចោះមកឲ្យ마គីនេះចាំខ្លួនតែមានណាអ្នកនរគ្នាទស្សនវិកជនហ្នឹងក៏មានព្រមហូតទេដោយសារតែມັນមានជំរឿហ្នឹង마គីហ្នឹងក៏មិនបានចាត់ខ្លួនចូលសេបរបស់យើងដែរក៏បានឲ្យចូលសេបហ្នឹងលេខរន្ទៃរបស់គាត់ហ្នឹងបន្តទៀតទៅហើយទីបំផុតហ្នឹងអ្នកគ្រប់គ្នាហ តោះចំពោះពាក្យបិទដល់លូដល់បកកាណែមួយ2រមក៏សូមពុកមកបងប្អូនមេត្តាជាស្ស្រាយដល់អេដមីនផងហើយបើសិនជាចូលចិត្តកុំភ្លេចជួយចុច Like Subscribe បាក់សញ្ញាកណ្ដឹងឲ្យអេដមីនម្នាក់មួយផងទីចុងក្រោយអេដមីនក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ